ចាពេលដែលងាប់ទៅយកអីទៅបានទេ my love ណាម្នាក់ម្នាក់ត្រូវតែងាប់ហើយវាជារឿងពិតដែលរត់គេចអត់បានទេ my love។ អញ្ចឹងនៅពេលដែលយើងមានជីវិតមកហើយកុំសវ៉ាតរើតែទ្រព្យសម្បត្តិពេកត្រូវបែងពេលវេលាចែកពេលវេលាត្រូវអំពើល្អធ្វើបុណ្យធ្វើទានព្រោះថ្ងៃណាមួយដែលយកមកបាលមកអស់ក្បាលយើងទៅ យើងនឹងមានអំពើល្អដោះដូរកុំឲ្យគេអស់យើងទៅនរក my love។ យ៉ាងហោចណាស់បានវិលមកកើតជាមនុស្សក៏ល្អដែរហើយមិនថាខ្ញុំមិនថាអ្នកណាម្នាក់ម្នាក់ត្រូវតែស្លាប់វាជារឿងពិត មានបណ្ណាស្ដុកស្ដំបណ្ណាអស់ចាបណ្ណាក៏ចុងក្រោយ ទីបំផុតបានបណ្ដុតក៏កប់តែប៉ុណ្្នឹងឯងអញ្ចឹងប្រើជីវិតកដាកដាកុំ stress ពេកកុំ toxic ពេកអ្វីដែលសំខាន់សាងអំពើល្អឲ្យច្រើនដល់វិនាទីចុងក្រោយនៃជីវិតនៃខ្យល់ដកដង្ហើម my love ណារកលុយរកកាក់ក៏ត្រូវរកក្តីសុខឲ្យខ្លួនឯងក៏ត្រូវរកអំពើល្អឲ្យខ្លួនឯងឲ្យច្រើន ព្រោះនៅពេលដែលយើងទៅហើយពុកម៉ែបងប្អូនញាតិសដានមិត្តភ័ក្តិយើងជូនយើងបានតែត្រឹមឡដុតទេផ្លូវទៅមុខគឺយើងដើរទៅហើយ។